បាទសូមគោរពញាតិសួរដូចជាសួស្តីបងប្អូនអ្នកគ្នាវិលមកជួបខ្ញុំបាទធាងសុយត្រាយុវជនបណ្ឌិតចសាជាថ្មីមកទៀតហើយវីដេអូថ្មីថ្ងៃនេះហើយវីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះខ្ញុំបាទនឹងបង្ហាញបងប្អូនអ្នកគ្នាឲ្យស្គាល់ទីតាំងកាហ្វេមួយកន្លែងដែលកំពុងមានភាពល្បីល្បាញដែលមានទេសភាពស្រស់ស្អាតខ្លាំងមែនទែនហើយជាពិសេសគឺខ្ញុំបាទនឹងបង្ហាញជូនបងប្អូនអ្នកគ្នាអំពីប្លង់ថតពន្លឺអាកាសដ៏ស្រស់ស្អាតនៅពេលរាត្រីអូខេបងប្អូនអ្នកគ្នាសូមរីករាយទស្សនាវីដេអូនេះទាំងអស់គ្នាអរគុណRelax Café គឺជាហាងកាហ្វេកំពុងមានភាពល្បីល្បាញទាក់ទាញអ្នកចូលចិត្ត relax បែបទេសភាពធម្មជាតិដែលមានទីតាំងស្ថិតនៅក្នុងទឹកដីខេត្តកំពង់ឆ្នាំងដើម្បីធ្វើដំណើរទៅដល់ទីនោះបងប្អូនទាំងអស់គ្នាត្រូវធ្វើដំណើរលើកំណត់ផ្លូវជាតិលេខ5ដែលមានចម្ងាយប្រហែល94គីឡូម៉ែត្រដែលចំណាយពេលប្រហែលជា72ម៉ោងដើម្បីទៅដល់ទីតាំងហាងកាហ្វេដែលស្ថិតនៅក្នុងភូមិពងរកខេត្តកំពង់ឆ្នាំងពេលបងប្អូនធ្វើដំណើរមកដល់ទីតាំងរូបឆ្នាំងដីតំណាងឲ្យខេត្តកំពង់ឆ្នាំងបងប្អូនត្រូវបត់ឆ្វេងទៅតាមផ្លូវដែលវាងចេញពីក្រុងកំពង់ឆ្នាំងដោយបន្តដំណើរទៅត្រង់ដល់ផ្លូវបំបែកមួយហើយត្រូវបន្តដំណើរទៅត្រង់ទៀតឆ្ពោះទៅប្រហែលជា1គីឡូម៉ែត្របងប្អូនក្រឡេកទៅមើលខាងស្ដាំដៃនោះបងប្អូននឹងឃើញហាងកាហ្វេមួយដែលអមទៅដោយទេសភាពធម្មជាតិដែលមានភ្នំនៅខាងក្រោយនៅហាង Relax Café មិនត្រឹមតែមានលក់កាហ្វេតែប៉ុណ្ណោះទេប៉ុន្តែក៏មានលក់ភេសជ្ជៈម្ហូបអាហារជាច្រើនមុខដែរបងប្អូនអាចទិញយកមកញ៉ាំដើម្បីគយគន់ទេសភាពដងភ្នំវាស្រែខៀវខ្ចីតាមថ្នោតដោះយ៉ាងសន្លឹមដែលផ្ដល់នូវអារម្មណ៍ស្រស់ថ្លាដោយការស្រូបយកខ្យល់អាកាសបរិសុទ្ធយ៉ាងត្រជាក់ស្រស់ស្រាយខ្លាំងមែនទែនហើយលើពីនេះទៀតនៅហាងកាហ្វេនេះក៏បើកដល់ពេលរាត្រីម៉ោង11យប់ដែរដោយមានការលក់ម្ហូបអាហារភេសជ្ជៈបែបឈៀលផងដែរបាទដោយបងប្អូនបានឃើញក្នុងវីដេអូរបស់ខ្ញុំបាទដែលបានបង្ហាញជូនបងប្អូនអញ្ចឹងគ្រាន់តែថ្ងៃលិចបាត់ភ្លាមមានភ្ញៀវមកអង្គុយលេងកម្សាន្តជួបជុំបែបលក្ខណៈមិត្តភ័ក្តិនិងក្រុមគ្រួសារជាច្រើនខ្លាំងមែនទែនតោះសូមរីករាយទស្សនាវីដេអូថតដោយដ្រូនពីលើអាកាសដែលបង្ហាញពីទស្សនវិជ្ជាដ៏ស្រស់ស្អាតនៃភ្លើងពណ៌នាពេលរាត្រីទាំងអស់គ្នាអូខេសូមរីករាយទស្សនាទាំងអស់គ្នាបងប្អូនអរគ្នា